សួស្តីបងប្អូនទាំងអស់គ្នាវិលមកជួបខ្ញុំជាថ្មីនៅក្នុងវីដេអូបាទបង្ហាញបងប្អូនតាក់ទងជាមួយនឹងចៃទឹកក៏ដូចជាការធ្វើទឹកខៀវដែលជាចំណីសម្រាប់ចៃទឹកបងប្អូនទាំងអស់គ្នាហើយបងប្អូនបានឃើញហើយនេះគឺជាចៃទឹកបាទមេពូចៃទឹកបាទមេពូចៃទឹកនេះទើបតែមានដែរទេដំបូងឡើយខ្ញុំធ្វើទឹកខៀវនេះបាទបំរុងនឹងទិញមេពូចប្រភេទអពងភ្ញាស់យកមកភ្ញាស់បាទមិនដាក់ណាប៉ុន្តែដោយសារកន្លែងដែលខ្ញុំធ្វើបាទធុងដែលខ្ញុំបាទត្រាំបាទត្រាំស្លឹកឈើត្រាំបាទសបកដូងអីហ្នឹងបងប្អូនបាទត្រាំស្លឹកឈើត្រាំសបកដូងអីហ្នឹងអញ្ចឹងវាមានចៃទឹកបាទវាមានចៃទឹកកើតបាទវាមានចៃទឹកកើតតិចតិចហ្នឹងខ្ញុំក៏យកវាយកមកដាក់នៅក្នុងទឹកខៀវហើយឥឡូវគឺវាបាទបែកជាកូនជាចៅបានច្រើនហើយឥឡូវនេះអញ្ចឹងឥឡូវហ្នឹងគឺមានមេហើយបាទមានមេចៃទឹកហើយនៅទឹកខៀវទេឲ្យថាយើងមានទឹកខៀវយើងយកមេហ្នឹងយកដាក់ទៅបាទកើតច្រើនណាអញ្ចឹងអានេះកន្លែងលូទី1ហើយចំណែកនៅក្នុងនេះលូទី2បណ្ដាលូទី2នេះខ្ញុំទៅតែធ្វើការដាក់មេចៃទឹកបាទតិចតួចទេហើយឃើញវាកើតបាទវាកើតរៀងច្រើនគួរសមដែរបងប្អូនគ្រាន់តែថាវាបាទវានៅនេះវានៅក្នុងទឹកខៀវអញ្ចឹងយើងមើលទៅអត់ស្អាតឃើញទេហើយខ្ញុំនឹងធ្វើការបាទដាក់មេថែមទៀតបាទដងចេញពីកន្លែងនេះដើម្បីផ្ទេចូលនៅក្នុងលូមួយទៀតបាទដោយសារលូនេះគឺនៅទឹកខៀវបាទទឹកខៀវជាងលូនេះណាហើយលូនេះវាទឹកលែងសូវខៀវហើយបងប្អូនរៀងរាងថ្លាបន្តិចហើយបាទខាងនេះនៅខៀវអញ្ចឹងខ្ញុំនឹងយកមេពូជដើម្បីយកមកដាក់បាទកន្លែងនេះបាទលូនេះឲ្យបំរុងធ្វើទឹកខៀវបាទមកលូទៀតណាបាទបំរុងធ្វើទឹកខៀវមកលូទៀតបាទអ្នកទាំងអស់គ្នានេះគឺក្មេងៗនៅស្រុកនេះបាទនេះបាទក្មេងៗបាទនេះ7ពណ៌បងប្អូននេះ7ពណ៌ black coy បាទ black coy នៅរៀងក្រាន់បាដែរបងប្អូនចង់បាន black coy ហ្នឹងកុំភ្លេចធ្វើការបាទឆាតមកណាបងប្អូនទាំងអស់គ្នាហើយក្រៅពី black coy ហ្នឹងក៏មាននេះអាស្មៅទឹកបាទស្មៅទឹកនេះបាទខ្ញុំធ្វើការបាទកាត់វាយកមកទុកកន្លែងនេះដើម្បីត្រៀមបងប្អូនមួយចំនួនដែលគាត់បាទបាទគាត់ទិញអវ៉ាន់ពីខ្ញុំទៅអញ្ចឹងខ្ញុំថែមតែមានស្មៅទឹកមកអីខ្លះអញ្ចឹងណាហើយបងប្អូនដែលចង់បានស្មៅទឹកច្រើនយកទៅបកាត់ត្រីបាទយកទៅដាក់ត្រីខំត្រីតាំងនៅក្នុងលូក្នុងអាងអីហ្នឹងកុំភ្លេចធ្វើការឆាតមកខ្ញុំបាទវាចង់មានច្រើនណាបងប្អូនមករាប់ពាន់តោងឥឡូវនេះបាទច្រើនណាអញ្ចឹងបងប្អូនត្រូវការកុំភ្លេចឆាតមកបាទមាន Facebook ឈ្មោះវិចិត្រ Victory បាទឈ្មោះដូចទៅនឹង YouTube ដែរណាអញ្ចឹងបងប្អូនអាចធ្វើការឆាតចូល Facebook ក៏បានបាទចូល Page ក៏បានឬក៏ឆាតចូល Telegram ក៏បានដែរបងប្អូនទាំងអស់គ្នាបាទ Telegram គឺ0976638213 0976638213ណាបងប្អូនទាំងអស់គ្នាបាទនៅក្នុងនេះអានេះកូនសាមរ៉ៃបងប្អូននេះអានេះកូន Black Samurai នៅក្នុងឡើងស្នោណាអញ្ចឹងនេះពងពេញហើយបាទនេះដាក់ចៃទឹកទៅបាទជាតិជើហើយដាក់ចៃទឹកនឹងដល់ថ្លោហើយពួកនេះបាទមានចៃទឹកឲ្យស៊ីនឹងនិយាយចាំថ្លោថាធំហើយពលពណ៌ក៏មានពណ៌មាសដែរណាបងប្អូនទាំងអស់គ្នាបាទពណ៌មាសក៏មានដែរអញ្ចឹងបងប្អូនដែលចង់បានពលពណ៌ពណ៌មាសបាទ Full Color Ribbon ណាពលពណ៌ពណ៌មាសមានជើងសេះហ្នឹងកុំភ្លេចធ្វើការឆាតមកវីដេអូមានប៉ុណ្ណឹងទេបងប្អូនបាទអរគុណជួបខ្ញុំវីដេអូបន្តនៅពេលក្រោយទៀត